ទុនស្នេកជនជីទីមេត្រីពពាន់ទៅនឹងពរមៀនកីឡាអន្តរជាតិក្នុងនោះកីឡាករសមាជិកជើងខ្លាំងមកពីក្លឹប Chelsea គឺបានរួមចំណាយជួយក្រុមអាល្លឺម៉ង់បំបាក់ក្រុមអ៊ីស្លង់ក្នុងលទ្ធផល4-0នៃការប្រកួតជម្រុះពីរង្វាន់ FIFA World Cup ឆ្នាំ2022កីឡាករខ្សែការពារ Antonio Rodrigo និងតារាជើងស៊ុត Timo Werner សុតតែរកបានមួយនាក់មួយគ្រាប់ក្នុងជ័យច្នះ បុនតនងសូនឲ្យក្រុមអន្តរជាតិដេចអាលម៉ង់ទៅលើម្ចាស់ផ្ទះអ៊ីស្លង់នៅក្នុងការប្រកួតជម្រុះពានរង្វាន់ FIFA World Cup 2022រ៉ូឌីហ្គោរកបានគ្រាប់ទី2បន្ទាប់ពីកីឡាករលロイសានេរកបានគ្រាប់បាល់បើកឆាកនៅនីតិទី4និងមុនរួមក្រុមមកពីក្លឹបតោខៀវឆែលស៊ីដូចគ្នាគឺកីឡាករធីម៉ូវីនឺរកបានគ្រាប់ទី4 ចុងក្រោយគេនៅនីតិទី88ក្រុមការដឹកនាំរបស់គ្រូបង្វឹកថ្មីលោក Hansi Flick ដែលជំនួសកៅអីរបស់លោក Joachim Löw ដែលបានលាឈប់ក្រោយបញ្ចប់ព្រឹត្តិការណ៍ជើងឯកអឺរ៉ុប UEFA Euro 2020គិតទាំងពីការរកបានក្របាល់នៅក្នុងជំនួបបាក់នឹងក្រុមអ៊ីស្លង់ក្លាកោ Winner រកបាន19គ្រាប់ហើយឲ្យក្រុមជម្រើសជាតិអាល្លឺម៉ង់ដើម្បីបន្ត ឈរនៅកំពូលត្រាងដដែលដោយបាននៅមុខ4បន្ទូកផងដែរពីក្រុមលេខ2អាមេនីដែលប្រកួតស្មើទុននឹងក្រុមលេខទីស្ដាញ់ពីក្នុងពូជីរបស់ពួកគេដូចនេះនរណាយក្រុមជើងខ្លាំងដែលឈរនៅលេខ1ពិភពលោក basic បានបន្តប្រវត្តិលេខមិនចាញ់ដដែលតាមរយៈយុគឆ្នាំម្ចាស់ផ្ទះ Belarus មួយទុននឹង0ពីការធ្វើបានសម្ racht ដោយក ਲਾਕਾਰ Dennis Press ដែលផ្ទេរចេញពីក្លឹប Leicester ទៅកាន់ក្លឹបអ៊ីតាលី Napoli ជាលក្ខណៈខ្ចីជើងរយៈពេលវែង